អត់មាននៅតំបន់យើងទេមានទេនំមន់អីហ្នឹងងើយមានទេមាត់ប្រៃមាត់ប្រៃអានេះគេហៅមាត់មាត់មាត់ប្រៃមាត់ប្រៃសត្វប្រៃសត្វបណ្ណសត្វគេចាំសត្វប្រៃសត្វគេចាំប៉ុន្តែសត្វសេកអើយ